សួស្តីបងប្អូនអ្នកគ្នាឥឡូវនេះផ្លែគុយចូលមកច្រើនណានេះចកោមចកោមផ្សេងគ្នាបងប្អូនអ្នកគ្នាអានេះមួយចកោមតម្លៃ7000ស្អាតស្អាតទៅចូលមិញមិញបងប្អូនអ្នកគ្នានេះអាចមករើសបានអ្នកដែលគាត់ចង់ចូលចិត្តញ៉ាំគុយអាចមកបានហើយមួយចកោម7000យើងមាន free អំបិលមួយមុខហើយគុយខាងនេះវិញមួយចកោមតែ6000ទេបងប្អូនអ្នកគ្នាអឺយើង free អំបិលមួយមុខដូចគ្នាផ្លែទុំទុំល្អបងប្អូនអ្នកគ្នា និយាយទៅយើងចង់ជាចកោមចកោមចេះលក់ដើម្បីកុំឲ្យបងប្អូនដែលគាត់មកទិញពិបាកក្នុងការរើសប៉ុន្តែយើងក៏មានប្រភេទជាគុយថ្លឹងគីឡូក៏មានដែរអានេះក៏ចូលថ្មីថ្មីដូចគ្នាបងប្អូនទាំងអស់គ្នាមើលតែសណ្ដងទៅដឹងណាអឺសណ្ដងថ្មីថ្មីរសជាតិវាជូរអែមមានតែខ្លះផ្អែមខ្លះជូរអែមយ៉ាងដែរបាទយើងខៀវខៀវទៅវាយើងជូរយ៉ាងដែរនេះយើងថ្លឹងជាគីឡូគីឡូវិញបងប្អូនគ្នាចង់ទិញជាគីឡូក៏បានយើងមានថែមអំបិលដូចគ្នាអានោះក៏ដូចគ្នាដែរ ចឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តញ៉ាំគុយញ៉ាំផ្លែឈើព្រៃអាចមករកបាននៅទីតាំងពិភពជូស្រះកពតហើយបញ្ជាក់មួយទៀតយើងមានតំណចូលកាពីងរាជបងប្អូនអរគ្នាកាពីងរាជខ្មែររបស់យើងជាប្រភេទកាពីងរាជចង់ទិញស្រស់ក៏បានចង់ទិញក្លុកក៏បានដែរឥឡូវនេះខ្ញុំមកបង្ហាញអានេះកាពីងរាជក្លុកហើយមកទិញឲ្យស្រាប់ស្រាប់ចុះក៏មានដែរហើយនេះក្លុកហើយស្រាប់ស្រាប់ហ្មងហើយចង់មកក្លុកថ្មីថ្មីក៏មានដែរ អញ្ចឹងបងប្អូនអ្នកគ្នាមករកអាចមករកនៅទីតាំងបានគឺនៅទីតាំងនៅវងមូលតរ៉េហ្នឹងហ្នឹងហ្មងនៅមុខម៉ានសុកសានបងប្អូនជិះមកឃើញហើយហើយមួយទៀតនៅទល់មុខនឹងអាហារដ្ឋានភ្នំខៀវបងប្អូនអរគុណច្រើន។